បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលជាអ្នកស្រឡាញ់និងមានជំនឿលើវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងបាទជាពិសេសពុកម៉ែបងប្អូនដែលជាអ្នកស្រឡាញ់និងមានជំនឿលើវត្ថុបុរាណរបស់ខ្មែរបាទនៅថ្ងៃនេះផងដែរគឺខ្ញុំបាទចង់បង្ហាញចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តបាទតកតងនឹងរបស់បុរាណរបស់ខ្មែរបាទគឺមាន2យ៉ាង2ប្រភេទបាទនេះគឺជារបស់ទី1ឬក៏វត្ថុទី1មានរូបសន្តានលក្ខណៈបែបនេះពុកម៉ែបងប្អូនបាទនេះសាច់គឺឡើង9អញ្ចឹងបាទហើយវត្ថុនេះរបស់នេះគឺសាច់ខាងក្នុងគឺបែបនេះបាទដូចសាច់ខាងក្រៅដែរបាទណាហ្នឹងហើយដូចជារបស់កកើតពីសត្វឬក៏របស់សូនណាពុកម៉ែបងប្អូនបាទដូចជារបស់សូនឬក៏ដូចជារបស់កកើតពីសត្វអញ្ចឹងបាទនេះរៀងសាច់ទៅណប់អញ្ចឹងបាទហើយរបស់នេះផ្លែកត្រង់ថាល្វីងបាទណាល្វីងមហាសែនល្វីងបាទល្វីងជាងដើមស្ដៅបាទណាល្វីងជាងប្រមាត់ត្រីប្រមាត់ពស់ទៅទៀតបាទណាពុកម៉ែបងប្អូនបាទសាច់ឡើង9ពណ៌ឡើងញាក់សាច់អញ្ចឹងបាទហើយវត្ថុនេះដែរគឺខ្ញុំបានមានឧបនិស្ស័យរកបានរើសបាននៅលើទីទួលភូមិចាស់ឬក៏ទីទួលបុរាណណាពុកម៉ែបងប្អូនគឺមានរូបសន្តានលក្ខណៈបែបនេះសាច់គឺល្វីងមហាសែនល្វីងបាទណាហ្នឹងហើយហើយរបស់ទី2នេះក៏ដូចគ្នាដែរបាទណារបស់តែមួយទេបាទតែមាន2បំណែកឬក៏2អង្គ2ដុំអញ្ចឹងទៅបាទពុកម៉ែបងប្អូនបាទគឺរបស់បុរាណរបស់ដែលខ្ញុំបានមានឧបនិស្ស័យរកបានរើសបាននៅលើទីទួលភូមិចាស់ឬក៏ទីទួលបុរាណបាទកម្រផ្លែកបាទណាហ្នឹងហើយពិសេសតែម្ដងបាទល្វីងមហាសែនល្វីងណាពុកម៉ែបងប្អូនបាទហើយបន្ទាប់មកគឺរបស់ទី3បាទរបស់ទី3ឬក៏វត្ថុទី3បាទបាទនេះគឺជាក្របសំណបាទណាហ្នឹងក្របកំភ្លើងសំណបុរាណរបស់ខ្មែរបាទគឺបងធัวខ្ញុំបាទគាត់ស៊ីឈ្នួលមើលគោឲ្យគេនៅខាងកប្រង់ផ្លូវទៅបវលពុកម៉ែបងប្អូនស្គាល់ទេបាទហ្នឹងហើយគឺនៅម្ដុំបទីទាហានតែម្ដងបាទណាហ្នឹងហើយនេះគឺជាក្របសំណបាទណាក្របកំភ្លើងសំណបុរាណបាទហ្នឹងហើយគឺអាចនិយាយថាជាកំភ្លើងបុរាណបាទហើយក្របសំណនីមួយនីមួយសិតសឹងតែសូនឡើងគឺត្រូវប្រើមុនគាថាបាលីណាបាទព្រោះអីនៅចំនួនហ្នឹងគឺលក្ខណៈថាសម្បូរអ្នកចេះមុនអាគមស្បែកស្វិតស្បែកគង់ណាហ្នឹងហើយអ្នកចេះគាថាបាលីច្រើននៅចំនួនបុរាណហ្នឹងគឺក្របកំភ្លើងនីមួយនីមួយគឺត្រូវតែសូនបាទសូនរួមផ្សំនឹងបាលីគាថាបាទសូនបាលីគាថាមុនគាថាហ្នឹងដើម្បីឲ្យក្របកំភ្លើងហ្នឹងមានឫទ្ធិអំណាចស័ក្តិសិទ្ធិអញ្ចឹងទៅបាទណាបាញ់សัตว์បាញ់សត្រូវហ្នឹងគឺឆាប់ចូលឆាប់ត្រូវហ្នឹងហើយឆាប់ត្រូវគោដៅតែម្ដងណាពុកម៉ែបងប្អូនបាទសាច់សំណគឺបែបនេះណាពុកម៉ែបងប្អូនឲ្យធ្ងន់យកតែម្ដងបាទហ្នឹងហើយបាទគឺគាត់រើសបាននៅព្រៃរស្មីបាទណាក្របសំណណាបាទបើតាមខ្ញុំបាទប៉ាន់ស្មាននឹងវិភាគទៅបាទហើយគាត់ជាអ្នករើសបានហ្នឹងក៏គាត់បានមានប្រសាសន៍បែបហ្នឹងដែរបាទគាត់ថាជាក្របសំណកំភ្លើងបុរាណកាលពីចំនួនមុនណាពុកម៉ែបងប្អូនបាទសាច់គឺបែបនេះបាទហើយធ្ងន់ផ្លែកខុសពីធម្មតាបាទហើយសាច់អាចចិតបានណាបាទវត្ថុនេះចិតបានលក្ខណៈសំណណាបាទហ្នឹងបាទគឺពិសេសកម្រផ្លែកបាទมันធ្លាប់ឃើញมันធ្លាប់ជួបណាសម្រាប់ខ្ញុំបាទទៅលើកទី1បាទហ្នឹងធ្លាប់ទៅលើចាស់ចាស់ការចំនួនខ្ញុំបាទនៅក្មេងនៅវ័យកុមារឬគាត់មានប្រសាសន៍តតគ្នាថាក្របកំភ្លើងសំណនីមួយនីមួយសិតសឹងតែប្រើមុនគាថាសូនជាក្របហ្នឹងហើយបញ្ចុះនៅមុនគាថាខ្លាំងខ្លាំងដើម្បីបាញ់សត្រូវឬក៏បាញ់សัตว์ដែលមានមានរទ្ធិអំណាចស័ក្តិសិទ្ធិហ្នឹងឆាប់ចូលឆាប់ត្រូវអញ្ចឹងទៅណាពុកម៉ែបងប្អូនព្រោះអីដោយខ្ញុំបកស្រាយខាងលើអញ្ចឹងនៅចំនួនមុនគឺសម្បូរអ្នកចេះច្រើនអញ្ចឹង
កំភ្លើងឬក៏កំបិតដាវវិញហ្នឹងសិតសឹងតែប្រើមន្តគាថាបញ្ចុះទៅប្រយុទ្ធឬក៏បាញ់ឆាប់ចូលឆាប់ត្រូវអញ្ចឹងទៅណាបាទហ្នឹងហើយហើយសัตว์ក៏អញ្ចឹងដែរតកតងនឹងសត្វព្រៃសត្វខ្លាធំអីនេះសិតសឹងតែជ្រូកព្រៃអីនេះសិតសឹងតែមានរបស់គេកាន់បាទអញ្ចឹងកំភ្លើងគ្រាប់កំភ្លើងសិតសឹងតែចុះមន្តគាថាទៅបាញ់ឆាប់ចូលបាញ់ត្រូវហ្នឹងហើយបើគ្រាប់កំភ្លើងធម្មតាបាញ់មិនត្រូវទេឬក៏បាញ់មិនចេញក៏អាចថាបានដែរបែកក្នុងបាទបាញ់ចេញពីក្នុងប្រហែលជា2ម៉ែត្រធ្លាក់គ្រាប់ពាកក៏អាចថាបានដែរហ្នឹងហើយអញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងណាពុកម៉ែបងប្អូនបាទហើយក៏សូមអធិស្ឋានរកការបកស្រាយបើសិនជាមានចំណុចក្នុងណាមិនសមរម្យឬក៏ខ្វះកាត់ក្តីសូមពុកម៉ែបងប្អូនអធិស្ឋានខ្ញុំបាទផងបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងនិងតាមដានបាទសូមគ្រប់លា